ើរៀបចំសម្លៀកបំពាក់កូនក្រមុំឲ្យឆាប់ឡើងណាចាអូនកូនក្រមុំហេតុអីកូនម៉ែធ្វើបែបនេះតែម៉ែដឹងហើយថាបងសុំជាប្តីរបស់កូនណែរណាប្រាប់ប្រទីកុំមកហៅឈ្មោះអាឈាមថាប់នោះឲ្យម៉ែលឺទៀតបានទេប្រពន្ធក៏ទូលប្តីក៏រែកអញមានអល់អែងអញចិនដាไงกันรอเสียสาสาสบายโอ้ยโอ้นายกมสรายต้องมวยไข่ในสองมวยไข่เยอะไงกลอยมันกายแต่บัดประอังคายมาเอาแรงยองหายกมทาลายปรดใสนับรองก็ยานรอรุ่งก็สังตรอมันบ้านไอ้กมយើងណាកលយានស្នាមត្រែមជាប់ពួរជាបំសើថាបងស្នាមនឹកស្អីសោះក្លឹងទឹកអស់ខ្លាយស្មានខ្ញុំមិនដឹងខុសទេក្រលឹងឆ្លិនបងជួមាត់ណាស់ណាប់អូនស្រីប្រណីសុំស្លាបានមួយម៉ាត់ចិនណាំងព្រះអើយស្ទើបាយប្រហមិនJohnny, Johnny, eating sugar. No.